và số đây bằng bọn đó này mà ngày nay mà này nó mở score lộc ở bốc bằng cả bọc trong to tại mà đo và mơ một nó con na sạc hà chiên á con của mình mới ngồi đó có cái du mà đấy cho năm lắm buồn và vậy tới cứ chlong cắt sầm mai xây khla vàประมาณจำนวนเรื่องสังเกตnên về tàu tăng pilon nó mỏ ต่างไปล้นนอล chọn cắt pilon nó mỏ pol pot nã xây tham kỳ sang Croatia บ่า rất Campuchia chắp trong rất Campuchia sớm mai tới nhà chạ nên chưa chọc rồi ប៉ុន្តែ tôi coi kia thư bật to ចុះអាកាលដែលគេទៅជំរំកាលនោះមិនពងឲ្យទៅមួយទេ tao thì chưa chọc bằng ra tượp hàng rất Campuchia បាទអូ tượp hàng này បាទ នៅខាងជាមួយពូតស៊ូ បាទ ព្រំដែនដូចខ្មែរក្រហមដូចជាពួកមូលីណាកាប៉ារ៉ាសេរីកានេះថ្មីនោះយើងប្រឆាំងមួយពួកនោះយើងនៅខាងរដ្ឋកម្ពុជា បាទអើយចង់ឲ្យបងឯងនិយាយអារឿងប្រៃច័ន្ទហើយនឹងភូមិជោគជ័យបន្តិចប្រវត្តិ អានោះប្រវត្តិប្រៃច័ន្ទភូមិជោគជ័យហ្នឹងវានិយាយរួមទៅវាជាទឹកដីខ្មែរសម័យហ្នឹងទើបប្រៃតស៊ូដូចជាប៉ារ៉ាដូចជាស្អីហ្នឹងគឺវាឈរជើងនៅតំបន់ហ្នឹងទាំងអស់ និយាយទៅគឺខ្មែរនឹងខ្មែរហ្នឹង ខ្មែរដែលប្រឆាំងគ្នាហ្នឹងមិនមែនប្រឆាំងលើទឹកដីថៃទេ បាទ ប្រឆាំងលើទឹកដីខ្មែរព្រោះទឹកដីខ្មែរហ្នឹងមានទើបម្ខាងទៀតដូចជាប៉ារ៉ាដូចជាខ្មែរក្រហមហ្នឹងវាឈរជើងលើទឹកដីខ្មែរយើង បាទ ទឹកដីដែលខ្មែរយើងរស់នៅដែលអង្គការសហប្រជាជាតិជួលដីថៃឬក៏ស្អីហ្នឹងគឺមានជំរំរបស់វាដូចខ្សែជូខ្សែអេខ្សែប៊ីអីច័ន្ទក្រហមយ៉ាងអីហ្នឹងអាហ្នឹងជាទឹកដីរបស់ខ្មែរទេអាខ្សែជូខ្សែអីទៅរបស់ថៃអន្តរជាតិវាជួល អាហ្នឹងគឺយើងចូលទៅក្នុងផែនដី ចូលផែនទីរបស់ថៃអាហ្នឹង បាទ ទឹក ចូល ដី ថៃទៅក្នុងទឹកដីរបស់ថៃប៉ុន្តែអាភូមិជោគជ័យដែលថាថៃវាមកវាយយកទៅងងើហ្នឹងអាហ្នឹងគឺអត់ដែរជារបស់ខ្មែរយើងទេប្រជាជនថៃគឺវាគិតថាដីកន្លែងហ្នឹងគឺវាបើកឲ្យខ្មែរយើងហ្នឹងគឺចូលទៅភៀសខ្លួន មែនទេ ហើយខ្មែរយើងអត់ចេញអានេះគឺការជឿរបស់ប្រជាជនថៃគឺគេជឿបែបហ្នឹងអញ្ចឹង មែនទេ បាទ ដីនោះវាទឹកដីខ្មែរយើងទៅវាអើយមក បាទ យើងសួរចេះយើងសួរពួកចលនាតស៊ូដូចពួកប៉ារ៉ាដូចជាខ្មែរក្រហមដូចជាអីវាដឹងព្រំដែនច្បាស់ដូចញឹកប៊ុនឆៃគាត់ដឹងគាត់នៅតស៊ូតាមព្រំដែនហ្នឹងប្រឆាំងជាមួយរដ្ឋកម្ពុជាយើងហ្នឹងពួកហ្នឹងឈរនៅលើដីខ្មែរមិនមែនឈរនៅលើដីថៃទេបើឈរនៅលើដីថៃច្បាំងគ្នាយើងបាញ់ទៅមិនចូលដីថៃ បាទ ដូច្នេះពួកហ្នឹងវានៅលើដីខ្មែរទេសម័យនោះបាញ់ទៅបាញ់មកហ្នឹងចូលទៅដីខ្មែរទេបាញ់ជាមួយពួកតស៊ូទៅព្រៃតែប្រឆាំងជាមួយរដ្ឋាភិបាលយើងហ្នឹងគឺនៅលើដីខ្មែរនឹងខ្មែរដីខ្មែរនឹងដីខ្មែរទេមិនមែនលើទឹកដីថៃទេដែលបាញ់នៅសម័យនោះ បាទគាត់ថាថៃវាយកទៅពពួកព័ត៌មានហ្នឹងគឺកុហកប្រជាជនវារហូតដល់ប្រជាជនវាហ្នឹងគឺគិតថាយើងគឺជាមនុស្សអាក្រក់យើងគេខំមកថាបើកឲ្យយើងទៅភៀសខ្លួននៅលើទឹកដីហ្នឹងហើយយើងអត់ព្រមចេញពីទឹកដីគេទៀតចង់បានទឹកដីគេទៀតអានេះគឺជាមែនទេផ្នត់គំនិតរបស់ជនជាតិថៃគឺគេគិតអញ្ចឹងបាទហើយអានេះជាឪពុករបស់ខ្ញុំដែលថាគាត់ដើម្បីឲ្យជាតិនិយមគេថាបំភ្លៃប្រវត្តិសាស្ត្ររបស់វាណា ចុះបងឯងនៅកាលនៅព្រំដែនឆ្នាំណានៅចាប់ពីឆ្នាំ80ឬ87 គេត្រឡប់ពីចរំមកនៅ ណាវេចរំ91គេដឹកមក អូចរំ91បានគេដឹកមក យើងនៅ87អីយើងនៅតស៊ូច្បាំងជាមួយពួកទ័ពព្រៃទ័ពតស៊ូនៅក្រៅ អូចុងកាលនោះបងឯងនៅតបខាងណា នៅខាងទ័ពរដ្ឋកម្ពុជានៅខាងណៃតេជូ អូនេះមានបងប្អូនណាធ្លាប់ស្គាល់អត់បងប្អូនសេរីចាស់អី សង្គ្រាចព្រំដែនពីមុនមក បាទមកណែនាំឲ្យស្គាល់គាត់មកចង់បង្ហាញថាឪពុកកូនណាសង្ហាជាង អរគុណបើបងប្អូនចង់ដឹងប្រវត្តិអីចាំខ្ញុំឆ្លៀតណារកពេលមកជួបគាត់ដើម្បីឲ្យគាត់នឹងតំណាលឲ្យស្ដាប់អរគុណ